ខេត្តតាកែវជាខេត្តមួយដែលមានវ័យចំណាស់ក្នុងចំណោមខេត្តក្រុងទាំង25នៃព្រះរាជាណាចក្រកម្ពុជាទឹកដីដ៏យូរលង់នេះសម្បូរទៅដោយធនធានប្រវត្តិសាស្ត្រជាច្រើនដែលទាក់ទងនឹងសម័យអាណាចក្រភ្នំនិងសម័យចេនឡាដោយបច្ចុប្បន្នខេត្តតាកែវមានប្រាសាទដែលមានរូបរាងច្បាស់លាស់ចំនួន6កន្លែងដែលទាក់ទងនឹងប្រវត្តិសាស្ត្រហើយមួយចំណោមប្រាសាទនោះគឺភ្នំជីសូសួស្ដីបងប្អូនគ្នាឥឡូវនេះគឺខ្ញុំមកលេងទីកន្លែងបុរាណមួយដែលមានឈ្មោះថាភ្នំជីសូភ្នំជីសូជារមណីយដ្ឋានប្រវត្តិសាស្ត្រមួយដែលស្ថិតក្នុងភូមិស្លាឃុំរវៀងស្រុកសំរោងមានចម្ងាយប្រហែល62គីឡូម៉ែត្រខាងត្បូងរាជធានីភ្នំពេញឬ27គីឡូម៉ែត្រពីខាងជើងទីរួមខេត្តតាកែវភ្នំជីសូជាភ្នំដែលមានកម្ពស់130ម៉ែត្រប្រាសាទភ្នំជីសូត្រូវបានកសាងឡើងនៅដើមសតវត្សរ៍ទី11ដោយព្រះមហាវីរស័ក្តិខ្មែរព្រះបាទសូរ្យវរ្ម័នទី1ដែលទ្រង់កាន់ព្រហ្មញ្ញសាសនាពេលខ្ញុំឡើងមកដល់កម្ពស់ភ្នំជីសូមានអារម្មណ៍ថាប្លែកៗខ្លាំងមែនទែនមកអំពីទេសភាពសម្រាប់ធម្មជាតិនិងប្រាសាទបុរាណដែលមានអាយុកាលជាង1000ឆ្នាំនេះប្រាសាទនេះគឺសាងសង់ពីថ្មភក់និងថ្មផ្សេងទៀតដែលមានបណ្ដោយ60ម៉ែត្រនិងទទឹង50ម៉ែត្រនៅលើកម្ពស់ភ្នំនេះគេអាចគយគន់មើលទេសភាពវាលស្រែនៅក្នុងខេត្តតាកែវដ៏ល្អប្រណីតគ្រប់ទិសទីអមជាមួយដើមត្នោតដែលមើលទៅគឺត្រជាក់ភ្នែកហើយគួរឲ្យចង់ទៅទៀតមែនទែនប្រាសាទនេះត្រូវបានហ៊ុំព័ទ្ធដោយវិចិត្រសាលចំនួន2វិចិត្រសាលទី1គឺមានប្រវែង60ម៉ែត្រនៅសងខាងវិចិត្រសាលទី2គឺតូចជាងនេះគឺនៅចំកណ្ដាលដែលមានកន្លែងសក្ការៈសំខាន់ដែលមានទ្វារ2និងរូបសំណាក់ឈើទីនេះគឺជាវិហារកណ្ដាលប្រាសាទភ្នំជីសូតួប៉មនេះឬក៏វិហារក្នុងគឺជាទីសក្ការៈបូជាដែលអ្នកស្រុកជឿថាការសច្ចាបន់ស្រន់គឺពូកែស័ក្តិសិទ្ធិបានសម្រេចដោយគោបំណងហើយខ្ញុំក៏បានបន់ស្រន់សូមសេចក្តីសុខដល់ក្រុមគ្រួសារប្រជាជនខ្មែរគ្រប់រូបនិងថែរក្សាប្រទេសកម្ពុជាឲ្យជាចាក់ឆ្ងាយពីគ្រោះទាំងឡាយទាំងរូបព្រះគោនិងរូបព្រះអង្គគឺមានតម្កល់តាំងពីបុរាណកាលមកនិងនៅពីក្រោយរូបសំណាក់របស់ព្រះអង្គក៏មានផ្ទាំងឈើធំមួយផ្ទាំងដែលឆ្លាក់រូបព្រះពុទ្ធដែលមានអាយុកាលជិត 1,000 ឆ្នាំពេលឡើងមកដល់ខាងលើភ្នំមិនធំតែបានឃើញប្រាសាទនោះទេក៏មានវត្តមានរបស់វត្តភ្នំជីសូផងដែរដែលបានសាងសង់ឡើងក្នុងឆ្នាំ1917ដូចនេះបងប្អូនដែលមកលេងកំសាន្តនៅភ្នំជីសូក៏អាចមកធ្វើបុណ្យនៅព្រះវិហារតាមទីសក្ការៈនិងមកទស្សនាប្រាង្គប្រាសាទដែលមានភាពលេចធ្លោមួយនេះចំពោះប្រវត្តិនៃការកសាងភ្នំជីសូនេះដែរគឺមានការលើកឡើងចំនួន2បែបខុសគ្នាដោយមួយគឺបញ្ជាក់តាមរយៈអ្នកបុរាណវិទ្យាធ្វើការសិក្សាស្រាវជ្រាវតាមសិលាចារឹកផងនិងមួយបែបទៀតគឺតាមរយៈរឿងព្រេងនិទានដែលជាពលរដ្ឋរស់នៅតំបន់ជុំវិញប្រាសាទនិយាយតៗគ្នាបើតាមសិលាចារឹកនៅលើភ្នំជីសូមានឈ្មោះថាស្រីសូរិយបរពតដែលមានន័យថាភ្នំរបស់ព្រះបាទសូរិយវរ្ម័នទី1រចនាសម្ព័ន្ធនៃការកសាងប្រាសាទភ្នំជីសូប្រាសាទភ្នំជីសូស្ថិតនៅក្នុងរចនាបថឃ្លាំងនិងបាពួនបើតាមសិលាចារឹកគឺយើងអាចដឹងបានថាប្រាសាទនេះគឺត្រូវបានកសាងឡើងក្នុងអំឡុងរជ្ជកាលរាជរបស់ព្រះបាទសូរិយវរ្ម័នទី1នៅដើមសតវត្សរ៍ទី11អំឡុងរវាងឆ្នាំ1010ដល់ឆ្នាំ1012នៃគ្រិស្តសករាជប្រាសាទនេះគឺកសាងឡើងដើម្បីឧទ្ទិសចំពោះព្រហ្មញ្ញសាសនាគឺព្រះឥសូរបានជាគេថាឧទ្ទិសចំពោះព្រះឥសូរពីព្រោះគេសំអាងលើចម្លាក់នៅលើហោជាងនឹងផ្ដែរដែលមានឆ្លាក់តាក់ទងនឹងព្រះឥសូរអង្គុយជាមួយមហេសីនាងឧមានៅលើគោនិនពេលខ្ញុំទៅថ្ងៃធម្មតាមានរំថាស្ងាត់អត់សម្បូរភ្ញៀវទេសចរទេសង្ឃឹមថាវីដេអូមួយនេះបងប្អូនទាំងអស់គ្នានឹងទៅលេងឲ្យបានច្រើនព្រោះសំណង់នៃប្រាង្គប្រាសាទបុរាណមួយនេះគឺជាមរតកវប្បធម៌ខ្មែរដ៏មានតម្លៃដោយមិនអាចកាត់ថ្លៃបាននិងចូលរួមថែរក្សាប្រតិស្ថានឲ្យបានស្អាតជាវិញ្ញាណការចោលសម្រាមនិងយកទឹកលុបទៅសរសេរលើជញ្ជាំងប្រាសាទបុរាណដែលមានការហាមប្រាមពីតំបន់ទេសចរមួយនេះវីដេអូនេះខ្ញុំធ្វើឡើងក្នុងគោលបំណងចង់ចែករំលែកអ្វីដែលខ្ញុំបានឃើញបានស្គាល់សម្រាប់ប្រភពព័ត៌មានខ្ញុំដាក់នៅ description បើនិយាយទៅខុសត្រង់ណាឬក៏បងប្អូនទាំងអស់គ្នាចង់ចែករំលែកព័ត៌មានបន្ថែមទៀតសូមជួយ comment នៅខាងក្រោមនេះខ្ញុំរីករាយនឹងរៀនសូត្របន្ថែមទៀតដើម្បីចែករំលែកទៅកាន់បងប្អូនខ្មែរទាំងអស់គ្នាមានប្រសាទជាច្រើនដែលខ្ញុំអត់ស្គាល់បងប្អូនទាំងអស់គ្នាក៏អាចរី comment បានវីដេអូនេះនាំមកជូនដោយវិធីដោះស្រាយបញ្ហាមុខដែលឡើងមុនងាយស្រួលនិងទទួលបានប្រសិទ្ធភាពខ្ពស់
ស់សម្រាប់អ្នកដែលមានបញ្ហាមុខមួយចំនួនណាគឺពិបាករកផលិតផលខ្លាំងមែនទែនអញ្ចឹងខ្ញុំសូមណែនាំ Glamour Cream ដល់អ្នកទាំងអស់គ្នា Glamour Cream គឺឯកទេសព្យាបាលបញ្ហាស្នាមនិងមុខមុនមុនតូចធំមុនកំមុនខ្ទាស់មុនក្បាលខ្មៅស្នាមជាប់ពីការញិចប្រើបានរយៈពេលខ្លីនិងមានសុវត្ថិភាពក្នុងការប្រើប្រាស់បងប្អូនទាំងអស់គ្នាលាបចាប់ពី3ថ្ងៃឡើងគឺចាប់ដើមឃើញប្រសិទ្ធភាពចេញឲ្យដុកទ័រ Clinic សារស្បែកអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយជម្រាបលា Thank you.